ត់ចូលមកក្នុងនោះមកយើងចូលមកដល់កន្លែងឆ្នេរនេះជាតិអត់នេះនេះគឺជាផ្លូវដែលយើងមកចូលមកហ្នឹងគឺជានេះគឺឆ្នេរដែរស្ងប់ស្ងាត់មែនទែនអត់មានចង់មកលេងទៅគឺមកលេងមកគាត់ថាឆ្នេរទាំងនេះគឺអត់សូវមានមនុស្សទេតែចឹងវាអត់សូវស្អាតស្អាតប៉ុណ្ណាទេ